ជំរាបសួរបងប្អូនទាំងអស់គ្នាដែលមានដំណងចង់ប្រឡងវគ្គសិក្សាវិទ្យាល័យ program ដើម្បីរៀនដូវវិសា Impel ដើម្បីរៀនដូវវិសា E9B ឬក៏បងប្អូនរៀនដើម្បីប្រឡងចូលជាតិការ៉េហើយអត់ដឹងថាវគ្គវិញ្ញាសារបស់ក្រសួងមានអីខ្លះហើយចេញមានរៀនអីខ្លះអញ្ចឹងណាហើយចង់រៀនត្រៀមប្រឡងជ្រើសរើសកម្រិតក៏ដូចជាត្រៀមប្រឡងបញ្ចប់កម្រិត5ដើម្បីចូលជាតិការ៉េឬក៏យកវិញ្ញាបនបត្រដូវវិសា Impel បាន30ពិន្ទុអញ្ចឹងឥឡូវនេះខ្ញុំសូមណែនាំសិស្សភើ2ក្បាលដែលអាចជួយបងប្អូនក្នុងការរៀនត្រៀមប្រឡងជ្រើសរើសកម្រិតនិងការត្រៀមប្រឡងបញ្ចប់វគ្គក្រសួងសាវិទ្យាល័យ program ដើម្បីដូវវិសា E7 ដូវវិសា E9B ឬក៏ដើម្បីចូលជាតិការ៉េដំបូងសិស្សភើពីមេរៀនសង្ខេបប្រឡងចូលជាតិនេះទាំងអស់នេះសិស្សភើនេះមានមេរៀនសង្ខេបអំពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយការ៉េដើម្បីបងប្អូនស្វែងយល់អំពីសង្គមការ៉េងាយស្រួលបងប្អូនធ្វើលំហាត់អត្តបទអានក៏ដូចជាបងប្អូនដែលរៀនដើម្បីប្រឡងចូលជាតិការ៉េគឺនៅពេលដែលបងប្អូនទៅសម្ភាសដើម្បីសុំជំនួយគឺគេសួរតាក់ទងអំពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយហ្នឹងឯងហើយបងប្អូនប្រឡងជ្រើសកម្រិតគឺនៅពេលដែលយើងអានអត្តបទក៏ដូចជាពេលដែលយើងសម្ភាសគេនឹងសួរអំពីមេរៀនទាំងអស់ហ្នឹងឯងហើយសិស្សភើនេះផងដែរក៏មានវិញ្ញាសាសាយ័ន្តប្រងាវិញ្ញាសាប្រឡងជ្រើសកម្រិតដើម្បីបងប្អូនរៀនធ្វើជាមុនងាយស្រួលបងប្អូនទៅប្រឡងវគ្គក្រសួងដើម្បីបានកម្រិតខ្ពស់ពីព្រោះយើងធ្លាប់រៀនធ្វើវិញ្ញាសារួចហើយយើងអាចទៅប្រឡងបានកម្រិតខ្ពស់ហើយមួយទៀតខាងខ្ញុំក៏មានដាក់សិស្សភើនេះគឺមានវិញ្ញាសាកម្រិត5ផងដែរវិញ្ញាសាប្រឡងបញ្ចប់ជុំហាប់ប្រងាសម្រាប់យើងប្រឡងយកពិន្ទុ30សម្រាប់ដូវវិសា E7 ក៏ដូចជាសម្រាប់បងប្អូនដែលកាន់វិសា F6 ចង់ដូរទៅវិសា F5 ឬក៏ចង់ប្រឡងយកសញ្ជាតិការ៉េគឺយើងត្រូវរៀនប្រឡងបញ្ចប់វគ្គ5ហ្នឹងឯងសិស្សនេះផងដែរក៏មានវិញ្ញាសាសម្ភាសផងដែរសម្រាប់បងប្អូនកាន់វិសា F6 ចង់ចូលសញ្ជាតិការ៉េហើយចង់ទៅសម្ភាសកន្លែងតោហ្នឹងដើម្បីសុំសញ្ជាតិតែម្ដងយើងមានវិញ្ញាសាសំណួរចម្លើយសម្ភាសជាង900សំណួរសម្រាប់បងប្អូនសិក្សាជាមុននៅសំណួរដើម្បីយើងត្រៀមទៅសម្ភាសកន្លែងតោហ្នឹងដើម្បីសុំសញ្ជាតិការ៉េពួកកាន់ចូលសញ្ជាតិសម្រាប់អ្នកកាន់ F6 មាន2ទី1បងប្អូនរៀនសាវិទ្យាល័យប្រចាំប្រចាំកម្រិត5ថ្នាក់30ម៉ោងយកវិញ្ញាបនបត្រសញ្ជាតិដាក់ពាក្យសុំសញ្ជាតិទី1ទី2បងប្អូនដាក់ពាក្យទៅកន្លែងតោវិញរៀបឯកសារដាក់ហើយទៅសម្ភាសដើម្បីសុំសញ្ជាតិតែម្ដងយើងសិស្សនេះជួយបានទាំងពីរទាំងវគ្គសាវិទ្យាល័យប្រចាំទាំងបងប្អូនចង់រៀនវិញ្ញាសាសម្ភាសដើម្បីទៅសម្ភាសសុំសញ្ជាតិតែម្ដងអញ្ចឹងបងប្អូនដែលត្រូវការអាចឆានមកកាន់ page បានមួយទៀតជាសិស្សពាក្យនៅវេយ្យាករណ៍ក្រុមសិស្សនេះមានវេយ្យាករណ៍ពីកម្រិត1ដល់កម្រិត6យើងដកស្រង់វេយ្យាករណ៍សំខាន់ពីវគ្គសាវិទ្យាល័យប្រចាំក្រុមរិទ្ធនិងសិស្សទៅ topic សម្រាប់វេយ្យាករណ៍ទាំងអស់នេះយើងមានពន្យល់ជាភាសាខ្មែរអមទៅដោយសន្ទនានៅខាងក្រៅនោះផងដែរអញ្ចឹងវេយ្យាករណ៍គ្រប់កម្រិតនេះយើងពន្យល់និយមនៃប្រើប្រាស់វាបំបីតម្រងអមទៅដោយសន្ទនាអញ្ចឹងបងប្អូនរៀនងាយស្រួលយល់អាចយកទៅប្រើប្រាស់និយាយប្រចាំថ្ងៃក៏ដូចជាការប្រឡងជ្រើសរើសកម្រិតវគ្គក្រសួងប្រឡងបញ្ចប់វគ្គសាវិទ្យាល័យប្រចាំក៏ដូចជាប្រឡង topic បានផងដែរហើយជាងនេះទៅទៀតសិស្សភ្នីផងដែរក៏មានពាក្យពីកម្រិត1ដល់កម្រិត4ដែលយើងដកស្រង់ពីសិស្ស6ក្បាលនៃវគ្គសាវិទ្យាល័យមកអញ្ចឹងពាក្យប្រើប្រាស់ប្រចាំថ្ងៃពាក្យសម្រាប់ប្រឡងពាក្យសម្រាប់ប្រើប្រាស់ក្នុងសង្គមការ៉េគឺមាននៅក្នុងហ្នឹងអញ្ចឹងបងប្អូនអាចរៀនពាក្យជាច្រើនដើម្បីប្រើប្រាស់ប្រចាំថ្ងៃក៏ដូចជាដើម្បីត្រៀមប្រឡងទៅពោះការប្រឡងវគ្គសាវិទ្យាល័យក្នុង program របស់ក្រសួងដើម្បីដូវវិសាក៏ដូចជាប្រឡងចូលជាតិគឺមានមេរៀនពាក្យវេយ្យាករណ៍វប្បធម៌ការ៉េនៅក្នុងហ្នឹងដើម្បីបងប្អូនប្រឡងអញ្ចឹងបងប្អូនទិញសៀវភៅ2ក្បាលហ្នឹងទៅវាបំពេញគ្នាដើម្បីបងប្អូនរៀនសម្រាប់ដូវវីសាសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃជាពិសេសបងប្អូនដែលចង់ប្រឡងចូលជាតិការ៉េគឺយកសិស្សទាំងពីរហ្នឹងទៅសិក្សាគឺអាចជួយបានតែម្ដងតើអ្នកនាងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសិស្សពីរក្បាលហ្នឹងអាចឆានមកកាន់ page ហើយបងប្អូនយកទាំងពីរខាងខ្ញុំមានបញ្ចុះតម្លៃជូនផងដែរនិងរាល់បងប្អូនទិញយកសិក្សារាល់សិក្សាមានចំណោះអាចឆានមកសួរបន្ថែមបានផងដែរមួយទៀតខាងខ្ញុំក៏មានបរិញ្ញាបត្រសិស្សគុំផ្ទាល់ផងដែរសិស្សវិសាវិទ្យាប្រូក្រាមដែលក្នុងនេះយើងរៀនសិក្សាអំពីពីវិជ្ជាសន្តានាស្ដាប់អានវប្បធម៌ការ៉េអញ្ចឹងយើងរៀនតាមសិស្សគុំទាំងស្រុងដើម្បីជំនួយបងប្អូនរៀនប្រើប្រាស់ប្រចាំថ្ងៃដើម្បីជំនួយបងប្អូនរៀនត្រៀមដើម្បីទៅប្រឡងវគ្គក្រសួងសម្រាប់បងប្អូនដែលចង់រៀនមេរៀនអញ្ចឹងយើងធ្លាប់រៀនហើយយើងទៅប្រឡងងាយស្រួលក្នុងការប្រឡងហើយមួយទៀតជំនួយបងប្អូនដែលកំពុងរៀនមួយក្រសួងព្រោះបងប្អូនទៅរៀនភាគច្រើនគាត់អាចដែររៀនដល់ពេលទៅរៀនជាមួយក្រសួងគាត់តាមអត់ទាន់អញ្ចឹងសម្រាប់បងប្អូនដែលរៀនជាមួយក្រសួងហើយតាមអត់ទាន់អាចមកសិក្សាអនឡាញជាវីដេអូបន្ថែមដើម្បីបងប្អូនយល់ជាភាសាខ្មែរងាយស្រួលប្រឡងឡើងកម្រិតពីព្រោះបងប្អូនប្រឡងឡើងកម្រិតធ្លាក់បងប្អូនត្រូវប្រឡងត្រូវ3ខែឡើងវិញអញ្ចឹងវាខាតពេលអញ្ចឹងបងប្អូនដែលចង់សិក្សាវគ្គសាវិទ្យាល័យប្រងរបស់ក្រសួងរៀនជីវវិទ្យាបុយលជាភាសាខ្មែរលំដាប់សរាយជូនបងប្អូនអាចឆានពេកខាងខ្ញុំរៀបចំជូនផងដែរអូខេអញ្ចឹងអរគុណទាំងអស់គ្នាសម្រាប់បងប្អូនដែលត្រូវការសិស្សភើពាក្យនិងមេរៀនសិក្សាប្រឡងចូលជាតិសិស្សភើវិទ្យាករក្រុមរិទ្ធនិងការសិក្សាតាមសិស្សភើសាវិទ្យាល័យប្រងរបស់ក្រសួងជីវវិទ្យាដែលបងប្អូនអាចសិក្សាបានគ្រប់ពេលទៅនេះសិក្សាងាយស្រួលយល់អាចឆានកាន់ពេកខាងខ្ញុំនឹងប្រឹក្សាជូននិងដាក់បងប្អូនចូលក្នុងក្រុមសិក្សាជាមួយគ្នាផងដែរអរគុណជំរាបលា